សួស្តីបងប្អូនបងប្អូនខ្ញុំគឺតេតិនតឹង Twitter កម្រៀងប្តឹងមេតាជំនាញទៅនឹងការបង្កើតស្រាតប្រហែលថ្ងៃណាណាបាទប្រហែលម៉ោងហ្នឹងហើយអាអេបមួយហ្នឹងគឺទើបតែបង្កើតទេដោយលោកមាសាកាបើកណាយងតាមគេហៅតពព័ត៌មានស៊ីម៉ាហ្វ័របានរីកាការវិថ្ថ្ងៃបោះថា Twitter បានកម្រៀងប្តឹងទៅ Meta Platform ជុំវិញទៅនឹងការបកកាត់ស្រាតថ្មីរបស់ខ្លួនដោយដកស្រង់លិខិតមួយផ្ញើទៅកាន់ CEO របស់ Facebook លោក Mark Zuckerberg ដោយមេធាវីរបស់ Twitter លោក Alex Spiro Meta ដែលបានបើកដំណើរការស្រាតការពេលថ្ងៃពុ dt និងបានចោទឈ្មោះច្រើនជាង30លានដងដោយទាមទារយកអត្ថប្រយោជន៍ពីអ្នកប្រើប្រាស់រាប់ពាន់លានអ្នករបស់ Instagram ក្នុងលិខិតនោះបានចោទប្រកាន់មេតាថាបានជួលអតីតបុគ្គលិក Twitter ដែលបន្តមានសិទ្ធិចូលទៅកាន់ព័ត៌មានសម្ងាត់និងព័ត៌មានសំខាន់សំខាន់របស់ Twitter Spiro បានសរសេរនៅក្នុងលិខិតអឺថាក្រុមហ៊ុន Twitter មានបំណងអនុវត្តយ៉ាងតឹងរឹងរាល់កម្មសិទ្ធិបញ្ញារបស់ខ្លួនហើយទាមទារឲ្យមេតាដាក់វិធានការជាបន្ទាន់ ដើម្បីពិភពការប្រើប្រាស់ពរមមានសម្ងាត់ឬពរមមានសំខាន់សំខាន់របស់ Twitter แน่นอนពាក្យ Meta लोक and the Stone បាននិយាយនៅក្នុងការបង្ហោះ thread ថាគ្មាននារីមេនៅក្នុងក្រមវិស្วกម្ម thread គឺជាអតីតបុគ្គលិក Twitter នោះទេអតីតបុគ្គលិក Twitter ជាប់គូមេបានប្រាប់រយទ័រថាពួកគេមិនបានដឹងអំពីអតីតបុគ្គលិកនារីមេដែលធ្វើការលើ thread ឬ បកកលឹកជួនគពស់ណាម្នាក់ដែរឈើជើងនៅមេត្តាតតតែសោះទន្ទឹមនឹងនេះដែរម្ចាស់ Twitter លោក Elon Musk នោះបាទនិយាយថាការប្រកួតប្រជែងគឺល្អតែការបោកប្រាស់គឺមិនល្អនោះទេនេះជាការឆ្លើយតបទៅនឹង Tweet ដែលដកស្រង់ព័ត៌មាន